សួស្តីបងប្អូននេះអត់មានភ្លៀងទេបងប្អូនអើយក្តៅមែនទែនក្តៅមែនទែនបដ ாய் អត់មានផ្សិតអលិញតែអត់មានភ្លៀងគឺផ្សិតអត់ដុះទេផ្សិតផុងផាងអត់ដុះទេណែនៅតាមស្រុកស្រែទេសភាពស្រស់ស្អាតណាស់បងប្អូនអើយនេះអូយដកផ្សិតមួយថ្ងៃមកយ៉ាប់ដល់នេះទេសភាពស្អាតមែនទែននៅស្រុកស្រែនេះអត់បានទៅដកផ្សិតទេព្រោះឯមេអត់ភ្លៀងរត់សូវបានទេបងប្អូនអើយនេះម្នាក់ឯងរហូតបងប្អូននេះថតនៅកន្លែងហ្នឹងក៏ម្នាក់ឯងហើយបងប្អូនមួយចំនួនក៏ខមមិនមកសួរថាដកផ្សិតនៅម្ដុំណាដកផ្សិតបានអត់ចឹងណាអត់បានតបខមមិនបងប្អូនទេព្រោះអីទូរស័ព្ទខ្ញុំ share អត់កើតខមមិនអត់កើតទេបងប្អូននឹងជាប់សញ្ញាឧទានក្រហមហ្មងអញ្ចឹងអាជាស្រ័យបងប្អូនទាំងអស់គ្នាបាយបាយ។